The Victim Former Khmer Rouge Dialogue Project aimed to rebuild and understand the fragmented relationship between victims and their direct perpetrators, while also exploring the possibilities of reconciliation within Cambodian society. Although calls have been made for reconciliation from the Cambodian government, victims often wish to receive acknowledgement and an apology from their direct perpetrators. For perpetrators, overcoming cultural obstacles that hinder even the acknowledgement of crimes make an apology difficult to achieve. Shortly following independence from France, conflicts and division throughout the 1960s embroiled Cambodia's domestic politics. After gaining control of the capital Phnom Penh in April 1975, the Khmer Rouge regime plunged the country into one of the worst human atrocities of the last century, with an estimated third of the population perishing in the ensuing genocide. Starvation, forced labor, torture, disease, separation, and loss of family members were common experiences. Although their grip on power ended in 1979, the country continued to be marked by civil war, with some areas of Cambodia remaining victim to such violence throughout the 1990s. Despite the absence of war and years of sharp economic growth, tensions continue to exist at the local level. In many communities, former Khmer Rouge cadres live in close proximity to the same people that suffered directly from their actions. Even more, Cambodian youth believe their elders are either telling them a complete fabrication or exaggeration of their experiences from Cambodia's civil war. With intense nationalism and an overwhelming sense of victimization pervasive throughout the country, asking questions about local Cambodian responsibility beyond a small number of senior Khmer Rouge leaders becomes difficult. Pursuing ideas about how reconciliation should happen at the local level, as well as the national level, hits even more obstacles. Sao chẳng về hết cũng về một phịch còi về lúc nào ai đến cũng đó bà dương ở thổ nữa cũng giống cũng ở cái khăn vợ nghe dân không bà chứ mình hạt rồng pưng nó đi trong cầm oi miên cà khăn bà cầm oi miên chư khăn đạ khăn nghe đó nữa cũng đạ khăn bà miên ấy tia đế cà pin nướng cũng bà In 2010, a population-based survey conducted by the Human Rights Center at the University of California, Berkeley, found that a majority of Cambodians, 54%, characterized reconciliation as unity and living together. Nearly 40% understood reconciliation as communicating and understanding each other, and another 27% linked the definition to gentleness and compassion for each other. Only 8% defined reconciliation as forgiveness. In the project, dialogue participants included 4 people. 2 villagers were chosen to represent the victims in the community, referred to as grandma and aunt in the following clips. 2 other villagers were chosen to represent the former Khmer Rouge cadres in the community, including a villager referred to as grandpa and his wife, who was a low-level cadre during the Khmer Rouge period. From previous projects, organization staff learned that grandma, aunt, and many others in the community hold grandpa responsible for the death of their family members. Villagers remembered the nights when grandpa and other former Khmer Rouge cadres came in to arrest various villagers, including grandma's husband and aunt's father. Their family members never came back, and their remains were later found in a mass killing site near the pagoda in the neighboring village, where grandpa still lives today. Cá lăng nhom nấu tôi nhom chỉ nắm một kem sao ban đấy, với nhom cá lăng vừa nấu vây gạo má vừa nấu tôi đấy đó. Cả là chăm man thằng lại cái chong chăm man mò tục nông ba lăng là hột mà. Năng này. Hay sắp ngay bây giờ ông làmอย่างไรได้จำพวกการได้บางประเภททอนเราเลยเอาผมได้บอกการพิจารณาไม่ร้องซอกได้ที่คันหนึ่งน่ะสำหรับให้ทางช่างบ้านเราก้อนโดยทางก้อนเฟิร์เข้าไอ้ก้อนตัวโตผมเข้าผมบอกก้อนนั้นจุ่มพวงหมกน่ะโรงครัวbàตัวตรงนั้นตัวอย่างไม่ได้กัดซาเพียบสองโตนั่งไงจะพูดจนน้องครูยังตื่นจังในปีได้กอดอาจนิยัยในเอาไว้หนึ่งออกนั่งตารอมบอกมีหรือลูกจีนั่งมีรอมอย่างไม่ได้ในปีได้เปอร์เซ็นต์กอดนิยัยตัวหรือก็ซาเพียบหนึ่งสมโตอย่างหนึ่งนะอาจทั่วรอมขันบ้าเชียงมุนทั่วรอมหมดไปหมดเจ้าลูกจีไว้ครูนของเขายมโดยท่าขยำแบบบรรลุเนี่ยเมียนซัลเมียนเธอบอลเมียนซัลฉันยำมันจางปีเต้บ่มาสมโตโต๊ะยำอาโต๊ะยำอาจประตูน้องอารามบ้านฉันจุดพวกกลุ่มโรงกิจพิซซ่าหรือจุดลงครูให้นั่งอัตยกรรมมาเป็นบาร์ไมโครนี้คือยืนสักการนี้หรือยืนองการจับโดนอัตราจิตสำหรับการศึกษา
ហើយនឹងអង្គការអន្តរជាតិវប្បធម៌ចិត្តសង្គមដែលហៅកាត់ថា TPO នេះគឺយើងបានជ្រើសរើសរកវិធីសាស្ត្រ2ទី1គឺគេហៅថាវិធីសាស្ត្រនៃការចូលរួមថ្នាក់មូលដ្ឋានបាទដែលក្នុងនេះគឺយើងធ្វើយ៉ាងណាលើកទឹកចិត្តឲ្យអ្នកចូលរួមទាំងពីរភាគីហ្នឹងស្វែងរកនៅតម្រូវការពិតប្រាកដរបស់ពួកគាត់បាទការរំពឹងទុកថាតើចំពោះការចូលរួមនៅក្នុងគម្រោងនេះគាត់រំពឹងថានឹងទទួលបានអ្វីក្រោយពីបញ្ចប់ពីគម្រោងទៅបាទហើយមួយទៀតគឺយើងប្រើប្រាស់ហៅថាការផ្លាស់ប្ដូរឈុតវីដេអូខ្លីរវាងគ្នានឹងគ្នារវាងភាគីនៃជនរងគ្រោះទៅខាងអតីតកម្មាភិបាលពីអតីតកម្មាភិបាលមកភាគីជនរងគ្រោះវិញមានន័យថាយើងផ្លាស់ប្ដូរសារចុះសាលាបាទការប្រើប្រាស់វិធីសាស្ត្រនេះមានន័យថាដើម្បីឲ្យភាគីទាំងពីរនេះបានឃើញអំពីប្រតិកម្មពិតអំពីគ្នានឹងគ្នាតាមរយៈឈុតវីដេអូដោយបានឃើញនៅរូបរាងនៅសម្លេងនៅប្រតិកម្មនៅអារម្មណ៍ផ្សេងរវាងគ្នានឹងគ្នាហ្នឹងមានន័យថាធ្វើឲ្យគាត់កាន់តែយល់ពីចិត្តគ្នាកាន់តែច្រើនឡើងក្នុងដើម្បីឈានទៅរកការជួបមុខគ្នាដោយផ្ទាល់បាទព្រោះយើងឃើញដឹងហើយថាការដែលជួបមុខគ្នាផ្ទាល់ភ្លាមរវាងភាគីជនរងគ្រោះនិងអតីតកម្មាភិបាលនេះទៅលើបញ្ហានេះគឺថាវាពិបាកខ្លាំងណាស់បាទមិនងាយទេអញ្ចឹងយើងត្រូវការធ្វើយ៉ាងណាឲ្យភាគីទាំងពីរហ្នឹងសម្រួលអារម្មណ៍យល់ពីគ្នាកាន់តែច្រើនទើបអាចនឹងជួបគ្នាបានផ្ទាល់មាត់តែម្ដងបាទអញ្ចឹងដើម្បីនឹងតបស្នងទៅពួកគាត់វិញតើយើងគួរតែនិយាយពាក្យអ្វីទៅកាន់ពួកគាត់ណាដើម្បីឲ្យគាត់យល់នឹងមិនធូរមិនថយនៅអារម្មណ៍ហ្នឹងណាការងារនឹងដល់គេដោយគេធ្វើការដោយគេខំដោយគេអីយ៉ាងនោះណាលោកគ្រូបាទមិនដោយចិត្តធ្វើចេតនាធ្វើខ្លួនឯងណាបាទធ្វើដោយគេខំគេប្រើយ៉ាងនោះគេប្រើបាទចាំមែនថាអ្វីទាំងអស់ហ្នឹងគេជាគេខំគេប្រើយ៉ាងដែរណោះបាទអញ្ចឹងមានដោយសារតែអ្វីដែលជាការដែលគេបង្ខំគេប្រើហើយតែពូចង់និយាយបង្ហាញអំពីភាពសោកស្ដាយឬក៏អ្វីដែលជាការរឿងស្ដាយទេស្ដាយពូបាទស្ដាយយ៉ាងម៉េចខ្លះដោយគេចិត្តយើងជាស្ដាយបាទប៉ុន្តែធ្វើម៉េចដោយក្រមកប់គេណាលោកគ្រូបាទដោយក្រមកប់គេបាទអញ្ចឹងតើជាចុងក្រោយតើលោកពូមានពាក្យពេចន៍អ្វីចង់និយាយឬក៏បង្ហាញពីការសោកស្ដាយឬសុំទោសទៅកាន់ពួកគាត់ទេភាគីខាងទៀតទេយើងសុំទោសធ្វើម៉េចខ្លួនឯងខុសលោកគ្រូបាទអញ្ចឹងលោកពូអាចនិយាយបាននិយាយយ៉ាងម៉េចដូចលោកពូបានមានប្រសាសន៍អញ្ចឹងណាដូចថាចង់សុំទោសគាត់អញ្ចឹងតើលោកពូនិយាយថាម៉េចទៅពួកគាត់ដែរលោកអត់ចាប់បានរៀបចំទូលោកទូការនៅទូណាល្បីណាដែរបើមិនសូមព្រាមមានប្រសាសន៍ប្រាប់បង្កប់ខ្ញុំបាននឹងធ្វើទៅតាមការលើបញ្ហាដល់ឃើញទៅអារម្មណ៍នឹងមិនបានទឹកនេះទៅចាញ់ឯងយើងប្រាត់ប្រាក់គួរណាតែប្រាក់ឲ្យនៅរូបខ្ញុំយ៉ាងនៅចាំកូន5ដល់កូនការហើយអស់បានកូនចាំវិញ
nhầm khom co sang khuôn thợ bon thợ tiền cao anh này thì chết đâu cũng oi cao bọt cao bẹt chẳng tiền cũng oi cao men hưởng chẳng cao lao nữa nằm sông oi họ cam oi pan hạ viêm hiện sông tô được khăn nè của bẹ sông tô mà mát ắt hơi đất ngấm vô là sẽ sọc đai thì nó quạt nó bà bạn sẽ đáp đường quạt nó bà đây na sống tô cọt được thơm mấy kê phá nó là cũng bà sống tô ba con coi con khăn nhom của ai nhom quyền cái lùng vuông kê phá bà cũng coi cọt khăn nhom ấy bà nhom cô chú cọt cô đâu nhom họp của cọt chân đấy bàนี่คือเรื่องมวยตีแล้วนะแต่ก่อนบ้านนี้รอพี่การบ้านบอลปกครองบ้านในสมัยหนึ่งได้ให้เตะตรงเป็นหนึ่งอารมณ์บกครองได้ตะลือใส่เรื่องบกครองกูมีอารมณ์ยังไงกันคือเคยกอดตีบอลนั้นกู sọc đai cũng chung mình ban bò những tại đường mai có thằng đai còi tiền phở tam chia kia lực tàu đai còi sao được nè mà hay lưu bị sông tô của mặt thế đấy cái thằng này đôi nhầm mình ai lưu bà lấy nhưng mà sông tô cuốn còn sông tô cuốn mà khăn không ai nhầm men được thằng ấy nhầm vậy ta vô hay bà nhầm mà ram nhầm ăn men hảo côn trao đọng côn đằng trao ấy mình ói cho cầm khăn nâng nặng to một kia tê và bánh tha đôi ruột nhom sạch lát này chỉ một nhom chẳng hiện nhịp khoáng chia chọn bạn chỉ biết một lúc nhom ăn men to đọng khăn từ giờ ba lấy còn đi tê ăn men khăn đấy nhưng mà phải to oi hay khi nhom anh lại là sâu đấy cái này không phải cái này phải luôn á mà rút យើងសួរទៅដល់រឿងរបស់គាត់សួរទៅដល់អារម្មណ៍របស់គាត់គឺគាត់មានអារម្មណ៍ថាឈឺចាប់ជាទីបំផុតគាត់មានអារម្មណ៍ហាក់ដូចជាភ័យខ្លាចដោយគាត់នឹកឃើញនៅហេតុការណ៍នេះវាហាក់ដូចជានៅថ្មីចំពោះគាត់មកគាត់ពេលដែលគាត់និយាយគាត់ខឹងសម្បាពីព្រោះគាត់ដែលជាអ្នកដែលទទួលរងគ្រោះនៅផ្លូវចិត្តធ្ងន់ធ្ងរចារងគ្រោះនឹងការប៉ះទង្គិចផ្លូវចិត្តធ្ងន់ធ្ងរនេះធ្វើឲ្យគាត់មានអារម្មណ៍ទុក្ខសោកយ៉ាងខ្លាំងជាទីបំផុតក្នុងដំណើរការនេះយើងសង្កេតឃើញថាគាត់ជួបនៅបញ្ហាលំបាកមួយគឺភាពភ័យខ្លាចរបស់គាត់តេតងជាមួយនឹងការនិយាយរឿងរ៉ាវនឹងជាលក្ខណៈបើកចំហមកដល់បុគ្គលិកគឺក៏ដូចជាអ្នកដែលពាក់ព័ន្ធជាផ្សេងគេគឺគាត់មានអារម្មណ៍ភ័យខ្លាចតេតងជាមួយនឹងការនិយាយរឿងនេះទៅដល់ជំនួសគ្រូផ្ទាល់តែម្ដងគាត់សម្ដែងចេញនៅអារម្មណ៍មិនទុកចិត្តខ្លួនឯងតែម្ដងគឺគាត់មានភាពខ្មាស់អៀនច្រើនក្នុងការនិយាយរឿងរ៉ាវនោះចេញមកដូចជាទីហោយើងឃើញថាគាត់តែងតែយើងនិយាយពាក្យមួយគឺថាខ្ញុំមិនសូវចេះនិយាយទេខ្ញុំដូចជាពិបាកបាទនេះគឺជាពាក្យពេចន៍ដែលគាត់និយាយលើកឡើងនៅក្នុងខ្សែវីដេអូភាគីខាងពូវិញពូមាន ឡៃខ្ញុំឲ្យទៅដល់ខែដល់ថ្ងៃទៅបានគោលឲ្យគាត់អ្នកស្លាប់ទៅបាទនឹងកម្មាទុកគាត់ដែរបានកុំភ្លេចគុណគាត់បាទព្រោះអីព្រោះវាបានវាខុសស្គងបាទពីមុនមកបានគ្រប់ថ្ងៃគ្រប់ខែគ្រប់ឆ្នាំបានគោលគាត់ម្ដងពីរដងអញ្ចឹងទៅគ្រូបាទដូចជាខែចូលឆ្នាំដូចជាខែយើងខែជុំខែដេញណែមៀកចិនយ៉ាងហ្នឹងណាគ្រូអញ្ចឹងពាក្យសម្ដីហ្នឹងម៉ាហើយនឹងបងលឺហ៎លឺឲ្យពេញចិត្តបាទហើយពេញចិត្ត
ពេញចិត្តគាត់បាននិយាយមកគាត់និយាយសុខភាពល្អយើងចូលទៅជាស្ដាប់បានទាំងអស់បាទចុះមកវិញណាពេញចិត្តមែនតើណាពាក្យគាត់មួយម៉ាត់នេះថាពេញចិត្តបាទខ្ញុំមើលអ្វីដែលគាត់និយាយហើយទឹកមុខគាត់គឺថាចាពោពេញទៅដោយអារម្មណ៍ល្អដូចថាគាត់ចេះដឹងបាបដឹងបុណ្យដឹងខុសដឹងត្រូវគាត់បានគោលឲ្យនឹងនឹកញាណខានឲ្យហ្នឹងក៏គាត់ល្អមួយយ៉ាងល្អច្រើនដែរបាទហើយពាក្យមួយម៉ាត់ហ្នឹងក្នុងចិត្តរបស់ម៉ាមានអារម្មណ៍ម៉េចខ្ញុំអត់មានអារម្មណ៍អីទេមានអារម្មណ៍អឲ្យគាត់ត្រេកអរណាចាត្រេកអរឲ្យគាត់បាទខ្ញុំគ្រាន់តែផ្ដាំផ្ញើឲ្យទៅគាត់ហ្នឹងថាកុំឲ្យគាត់ហ្នឹងដូចថាឲ្យចិត្តគាត់ហ្នឹងដូចថាឲ្យគាត់តាំងចិត្តឲ្យល្អកុំឲ្យគាត់ភ័យខ្លាចអីទៀតខ្ញុំមិនមានកំហឹងអីខឹងមួយគាត់ទៀតទេបានគាត់លោកលៀងទោសកំហុសគាត់សារភាពមកប៉ុណ្ណឹងខ្ញុំក៏ត្រេកអរនៅឃើញថាគាត់ហ៊ានប្រឈមមុខដែលគាត់បានសាងពីមុនមកបាទមិនបាច់ឲ្យគាត់ភ័យខ្លាចអីទៀតទេខ្ញុំមិនស្អប់អីគាត់ទេខ្ញុំស្រឡាញ់គាត់ធម្មតាអញ្ចឹងដូចអ្នកភូមិអញ្ចឹងចាចំពោះបុគ្គលខ្លួនគាត់យើងឃើញថាមានការផ្លាស់ប្ដូរក្រោយពីគម្រោងបញ្ចប់ទៅទាំងអាកប្បកិរិយារបស់គាត់បាទគាត់បានផ្លាស់ប្ដូរនឹងការសកម្មភាពរបស់គាត់ដូចជាគាត់បានចូលរួមនៅរាល់សកម្មភាពសហគមន៍បាទគេថាកាលពីមុនមកគឺថាគាត់មិនបានចូលរួមទេបាទតកតងនឹងពិធីបុណ្យឬក៏ឧទាហរណ៍ថាទៅវត្តវាអីក៏គាត់អត់បានទៅទេបាទគឺទំនាក់ទំនងរវាងភាគីទាំងពីរហ្នឹងចាប់ផ្ដើមមានទំនាក់ទំនងឡើងវិញបាទមានន័យថាគាត់ជជែកគ្នាឡើងវិញបាទនៅពេលដែលគាត់ជួបគ្នានៅកន្លែងណាមួយគាត់ហៅរកគ្នាបាទហើយខាងផ្នែកជនរងគ្រោះវិញគឺគាត់មានអារម្មណ៍ល្អប្រសើរទាក់ទងទៅនឹងបញ្ហាផ្លូវចិត្តបាទពីមុនមកឥឡូវហ្នឹងគាត់មានភាពល្អប្រសើរជាងមុនបាទរីករាយបាទហើយធូរស្បើយបាទនៅក្នុងអារម្មណ៍ផ្លូវចិត្តហើយនឹងព្រោះអីគាត់បានទទួលនៅអ្វីដែលគាត់រំពឹងទុកអំពីភាគីម្ខាងទៀតបាទហើយចំណុចមួយទៀតតកតងនឹងគ្រួសាររបស់គាត់មានថាគ្រួសារយើងឃើញថាទាំងគ្រួសារជនរងគ្រោះនិងគ្រួសារដែលជាអតីតកម្មាភិបាលខ្មែរក្រហមនេះគឺមានការផ្លាស់ប្ដូរបាទគឺសមាជិកក្នុងគ្រួសារទាំងប្រពន្ធទាំងកូនគឺមានការគ្រប់គ្រងពួកគាត់ខ្លាំងជាងមុនបាទនៅក្នុងដំណើរការនេះរហូតដល់បានជោគជ័យគឺថាគាត់មានការត្រេកអរហើយនឹងកាន់តែមានការយល់ចិត្តនិងលើកទឹកចិត្តទៅដល់ភាគីទាំងពីរបន្ថែមទៀតផងដែរសហគមន៍គឺមានការយល់ដឹងច្រើនជាងមុនបាទអំពីបញ្ហាវត្តសាស្ត្រខ្មែរក្រហមនេះបាទជាពិសេសយើងឃើញថាសហគមន៍ដែលជាភូមិយើងហៅថាប្រជាជនមូលដ្ឋាននោះណាបាទគឺគាត់មានការត្រេកអរបាទនឹងភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះសមិទ្ធផលចេញពីគម្រោងនេះបាទហើយគាត់បានទទួលស្គាល់បាទទទួលស្គាល់មានន័យថាទទួលស្គាល់ភាគីទាំងអស់ចូលរួមនៅក្នុងសង្គមឡើងវិញបាទហើយបានស្នើសុំទៅដល់ខាងអង្គការយើងថាបើមានគម្រោងនេះនឹងអាចស្នើសុំទៅធ្វើនៅសហគមន៍ផ្សេងទៀតបាទដើម្បីជួយឲ្យមានការផ្សារភ្ជាប់ទំនាក់ទំនងល្អនឹងគ្នាឡើងវិញផងដែរហើយគឺគាត់បានសម្រេចចិត្តកសាងនៅស្តុបមួយរួមគ្នាព្រោះស្តុបនេះគាត់ទាំងអស់គ្នាគាត់ថាវាជានិមិត្តរូបមួយបាទនៅក្នុងដំណើរការឲ្យជានីគ្នារវាងជនរងគ្រោះហើយនិងអតីតកម្មាភិបាលខ្មែរក្រហមបាទនៅក្នុងសហគមន៍របស់គាត់ហើយជាពិសេសទៅទៀតនោះគាត់ថាទុកសម្រាប់ឲ្យក្មេងៗចំនួនក្រោយហ្នឹងកុំឲ្យមានការឆ្លុះប្រកែកគ្នាកើតឡើងតទៅទៀតហើយបើសិនមានឆ្លុះប្រកែកគ្នានោះគាត់ថានោះឲ្យទៅមើលស្ដូបនេះទៅបាទគឺថាជាតំណាងដែលមានការផ្សះផ្សាត្រូវរើគ្នាមិនមានការចងគំនុំគ្នាតទៅមុខទៅទៀតនោះទេបាទ Today, the community is still working together to educate each other about the past, as well as working with other ICFC project sites to discuss how communities can remember and reconcile. Project participants continue to maintain relationships with each other and the community. Grandpa no longer avoids social interaction and has participated in a number of community events following the end of the project.
From this project, we learned that coping with political violence is centrally linked to cultural constructions of meaning. Because of this, projects should integrate elements of the local culture in order to be meaningful to participants. Reconciliation between victims and direct perpetrators is possible, but in order to achieve this, constant engagement and support with the participants, continuous relationship-building activities, and a supportive community are all necessary factors.